សួស្តីចង់បានហិងសាដូចខ្ញុំអត់សូមតាមដានទស្សនាជាមួយនឹងកម្មវិធីខ្មែរលោករូមមេទាំងអស់គ្នាសួស្តីមកកានកម្មវិធីខ្មែរលោករូមមេចាសុខសប្បាយទេសុខសប្បាយបងនឹងឃើញតែមកដឹងថាសុខសប្បាយដែរសុខសប្បាយដូចគ្នាចាចំពោះសប្តាហ៍នេះក៏រៀបដូចសប្តាហ៍មុនផងដែរដែលពួកយើងនឹងលើកយកវិធានបទតែតតងខាងនារីនារីយើងគឺតតងនឹងខាងសុខភាពសម្រាប់ fashion ហើយនឹងអ្វីតតងខាងនារីនារីហៀងច្រើនចាប៉ុន្តែហៀងប្លែកដោយសារសប្តាហ៍នេះមានស្រីស្អាតម្នាក់ដែលគាត់នឹងអញ្ជើញចូលរួមដែរប៉ុន្តែលក្ខណៈថាមានរឿងអីកើតឡើងโอเคឥឡូវយើងចូលដល់វិធានបទទី1ដែលតកតងនឹងខាងស្នេហាស្នេហាសប្តាហ៍មុនស្នេហាសប្តាហ៍នេះស្នេហាទៀតចាសប្តាហ៍ចាគឺស្នេហាគឺតកតងទៅនឹងដំបងមានសម្រាប់គូស្នេហ៍ទាំងឡាយដែលគាត់ឈ្លោះគ្នាហើយគាត់ចង់មកត្រូវគ្នាវិញតែនិយាយទៅគូស្នេហ៍ណាគេក៏ធ្លាប់ឈ្លោះគ្នាដែរដែលជាសេចក្ដីថាគូស្នេហ៍លំដាប់សង្សារតែម្ដងចានិយាយទៅគឺឈ្លោះគ្នាហើយអាងអីតិចបែកគ្នានិយាយពាក្យបែកគ្នាមួយថ្ងៃក្រោយចាប់ដើមមានតែស្ដាយក្រោយចង់ត្រូវគ្នាវិញត្រូវហ្នឹងហើយអញ្ចឹងទោះបីជាយើងអត់មានវិធីសាស្ត្រកុំឲ្យមនុស្សពីរនាក់ឈ្លោះគ្នាយ៉ាងណាក៏ដោយក៏យើងមានដំបងមានល្អល្អមួយចំនួនចែកជូនដល់ប្រិមិត្តហ្នឹងហើយដើម្បីឲ្យគាត់កាត់បន្ថយការឈ្លោះគ្នាបានច្រើនចាចាដែលទី1ហ្នឹងគឺស្វែងយល់ឲ្យស្វែងយល់ឲ្យបានជ្រៅបន្តិចស្វែងយល់ឲ្យបានត្រូវស្វែងយល់ជ្រៅស្វែងយល់ឲ្យបានជ្រៅបន្តិចចាតែនិយាយទៅគឺទី1គឺគ្មានសមត្ថភាពគ្រប់គ្រាន់អាចនិយាយបានថាយើងអត់ជឿជាក់លើខ្លួនឯងនិយាយទៅអារម្មណ៍យើងតែងតែវល់វល់គិតថាអូខ្លាចតែយើងល្អអត់គ្រប់គ្រាន់ខ្លាចគេហ្នឹងបែកចិត្តគេទៅរកអ្នកថ្មីដែលល្អជាងយើងអញ្ចឹងយើងមានអារម្មណ៍ថាអត់ទុកចិត្តលើខ្លួនឯងអញ្ចឹងណាចាហើយដល់ទី2ហ្នឹងគឺភ័យខ្លាចគេបោះបង់ចោលដូចនិយាយមិញអញ្ចឹងគឺភ័យខ្លាចដែលគេបោះបង់ចោលថាយើងអត់ល្អគ្រប់គ្រាន់ហ្នឹងទៅគេទៅរកអ្នកថ្មីទៀតអញ្ចឹងយើងក៏អត់ត្រូវមានអារម្មណ៍បែបហ្នឹងឯងយើងត្រូវតែជឿជាក់លើខ្លួនឯងគេស្រឡាញ់យើងគេអីអញ្ចឹងទៅដល់ទី2ហ្នឹងនិយាយពាក្យប៉ັດឲ្យចេញពីចិត្តចាអូមកថាយើងមានរឿងអីទាស់ខុសអីអញ្ចឹងយើងអាចនិយាយមួយគ្នាឲ្យប៉ັດប៉ັດអញ្ចឹងកុំឲ្យលាក់អូមកថាម្នាក់ប្រុសហ្នឹងទៅនិយាយមួយម្នាក់ស្រីហ្នឹងតែយើងអត់ចូលចិត្តទេអត់ចូលចិត្តយើងអត់ត្រូវនៅស្ងៀមហើយយើងមានថាយើងសម្ដែងចេញជាកាយវិការខំគេអត់មូលហេតុអញ្ចឹងអញ្ចឹងគេអាចគិតថាយើងជាមនុស្សគ្មានហេតុផលគេអាចនឹងធុញអញ្ចឹងយើងមានរឿងអីមិនថាយើងអត់ចូលចិត្តគេនិយាយយើងប្រាប់គេទៅថាអូនអត់ចូលចិត្តឲ្យបងឯងនិយាយជាមួយអ្នកហ្នឹងឯងអញ្ចឹងណាអីអញ្ចឹងទៅយើងអាចចូលចិត្តគ្នាឲ្យបានច្រើនជាងមុនហើយដល់ទី3ហ្នឹងបន្តៀបខ្លួនខ្លះនិយាយទៅឲ្យតគូស្នេហ៍ខ្លាំងរៀងខ្លួនខ្លាំងរៀងខ្លួនចង់ឈ្នះទោះបីដឹងថាខ្លួនឯងខុសយ៉ាងណាក៏ត្រូវI am a queen I am a king ហ្នឹងចង់ឈ្នះអញ្ចឹងយើងគួរតែបន្តៀបខ្លួនខ្លះវាថានៅពេលដែលយើងឈ្លោះគ្នាយើងដឹងខ្លួនខុសក៏យើងសុំទោសទៅហើយសុំទោសមិនមែនថាហ្នឹងហើយទៅខ្ញុំខុសខ្ញុំសុំទោសចាអញ្ចឹងអាហ្នឹងក៏មានថាដូចអត់ន័យដដែលយើងគួរតែនិយាយថានិយាយចេញពីអារម្មណ៍អញ្ចឹងថាអញ្ញុំសុំទោសអីចឹងរឿងហ្នឹងវាចេះចេះចោះទៅយើងបញ្យល់ហេតុផលទៅហើយដល់ទី4ហ្នឹងកុំចង់ឈ្នះដូចមិនអញ្ចឹងថាគូស្នេហ៍គឺតែងតែI am a king ណាចាឆ្លាក់ឆ្លោះគ្នាគឺតែតែចង់ឈ្នះចាអញ្ចឹងយើងគួរតែថាមនុស្សស្រឡាញ់គ្នាចាប់បាច់ចង់ឈ្នះចង់ចាញ់ទៅអីយើងដើម្បីសន្តិភាពរៀងខ្លួនអញ្ចឹងយើងបើបទូដៃម្នាក់ម្ដងទៅនិយាយចែកចាអត់អោនឲ្យគ្នាចាអត់អោនឲ្យគ្នាបទូដៃវាយគ្នាមែនវាឆ្លោះកុំអោយព្រោះទៅចាកុំខ្លាំងណាចាខ្លាំងពេកវាអាចឲ្យសម្ព័ន្ធភាពយើងនឹងចាប់ដើមប្រេះម្ដងទៀតចាហើយដល់ទី5ហ្នឹងអបដៃគូរបស់អ្នកនៅពេលដែលយើងឆ្លោះគ្នាយើងមានអារម្មណ៍ថាត្រូវការអ្នកហ្នឹងចង់អោបអ្នកហ្នឹងដែរតែយើងចង់ខ្លាំងរៀងខ្លួននេះទៅចង់ខ្លាំងទៅយើងធ្វើអត់អីតែបើថាបានអោបឬក៏ថាប៉ះពាល់រាងកាយថារំលងផ្លូវចិត្តផ្លូវកាយអញ្ចឹងទៅធ្វើឲ្យយើងហ្នឹងបានធូរស្រាលធូរស្រាលជាងមុនហើយក៏ហើយយើងនឹកថាអារម្មណ៍នឹងរៀងអត់សូវខឹងជាងមុនចឹងណាចា៎គេទៅយើងបានថ្នាក់ថ្នមហើយដល់ទី6ហ្នឹងលេងសើចអាហ្នឹងសម្រាប់ទៅអ្នកដែលចូលចិត្តលេងសើចនិយាយច្រើនអញ្ចឹងណានៅពេលដែលឆ្លោះគ្នាខ្លាំងខ្លាំងដល់កម្រិតហ្មងយើងអាចចេញជាវាថាលក្ខណៈលេងសើចវិញទៅនិយាយរៀងពាក្យកំ្លែងអីមួយអញ្ចឹងដើម្បីកុំឲ្យអាការចំនួនហ្នឹងវាទៅជាបញ្ហាធំចា៎ចឹងជាពិសេសអ្នកដែលជួយចិត្តលេងសើចច្រើនពូស្នេហ៍គាត់អត់សូវខឹងគាត់ណានេះព្រោះអីឲ្យអីបន្តិចគឺញាក់ញ៉ោញាក់ញ៉ោលួងអីចឹងណាចាអញ្ចឹងយើងគួរតែលួងអូខ្ញុំ
អញមើលមុខនេះដឹងប៉ុណ្ណឹងខ្ញុំអត់ចេះនឹងឯងហើយដល់ទី7កុំឆ្លោះគ្នាដោយសាររឿងមិនគួរឆ្លោះចានិយាយទៅពាក្យច្រើនមនុស្សស្អីយើងហ្មងជួយចិត្តរហឿងគេអត់ហេតុផលនឹកឃើញសឹកសឹកនិយាយទៅរហឿងគេដើម្បីចង់ឲ្យគេលួងយើងទៅយើងមានអារម្មណ៍ថាសុបាយចិត្តអីចឹងទៅតែបើយើងធ្វើអានឹងជាញឹកញាប់ពេកក៏គេមានអារម្មណ៍ថាធុញនឹងយើងដែរចាថាអូយហៅរឿងហូបអីចឹងណាធ្វើអីក៏ខុសអីចឹងណាគឺយើងគួរតែកាត់បន្ថយខ្លះរឿងឆ្លោះគ្នាដោយសារគ្មានហេតុផលហ្នឹងហើយដល់ទី8ហ្នឹងចូលគេងទាំងខឹងក៏មិនអីហ្នឹងហើយនិយាយទៅអ្នកខ្លះគេគិតថាអត់គួរឲ្យទុកឲ្យដៃគូខ្លួនឯងហ្នឹងណាចូលគេងទាំងខឹងចឹងឯងចឹងយើងគួរតែលួងអីប៉ុន្តែបើគិតទៅថាមនុស្សស្រីហ្នឹងគួរតែចូលគេងទាំងខឹងចឹងហ្មងអើពេលខឹងពេលយប់ខ្ញុំកុំតន់អាលួងឲ្យគេងសិនដល់ពេលដែលពេលគាត់ក្រោកឡើងទៅគឺគួរក្បាលគាត់នឹងជ្រះស្លាស់ជាងមុនគាត់អាចយល់បានច្រើនជាងអាពេលយប់ហ្នឹងចាព្រោះឯនៅពេលដែលយើងខឹងគួរក្បាលយើងកំពុងតែនេះខ្លាំងចឹងយើងត្រូវការសម្រាកខ្លះដើម្បីឲ្យស្អែកដល់យើងគិតបានច្រើនជាងចាហើយដល់ទី9វិញគឺបញ្ញាការរីករាយអាហ្នឹងក៏ពិសេសដែរព្រោះឯនៅពេលដែលយើងណាត់ជួបគ្នាយើងអត់គួរទៅកន្លែងណាដែលអ៊ូអរពេកមានថាមនុស្សពុជ្រៀតគ្នានៅពេលដែលយើងស្អប់ស្អាតយើងមានអារម្មណ៍ថាមួម៉ៅក្តៅក្រហាយត្រូវហើយបងចាចាមួម៉ៅក្តៅក្រហាយចឹងទៅធ្វើឲ្យយើងធុញថប់គេនិយាយយើងធុញយើងចេះតែនេះរហូតអញ្ចឹងយើងគួរតែពេលណាត់ជួបយើងគួរតែទៅកន្លែងណាដែលរូមែនទិកហ្នឹងហើយឬក៏កន្លែងណាដែលស្ងាត់អាចនិយាយបាននិយាយគ្នាបានតែ2នាទីអីទៅផ្អែមល្ហែមអញ្ចឹងទៅធ្វើឲ្យយើងអាចយល់ចិត្តគ្នាបានច្រើនទៅជីវិតកាមមានមនុស្សច្រើនពេកចាហើយដល់ទី10ហ្នឹងគឺកំណត់ព្រំដែនចានិយាយទៅកំណត់ព្រំដែនហ្នឹងមិនមែនថាគូផែនទីអីណាបែងចែកឯងទៅខាងនោះយើងទៅខាងនេះចាគឺមិនមែនទេយើងគ្រាន់តែវាថាដាក់លក្ខខណ្ឌជាមួយគ្នាដាក់លក្ខខណ្ឌជាមួយគ្នាដូចយើងអត់ពេញចិត្តអីកន្លែងណាមួយចឹងដូចក្នុងរឿងគេទៅសេដាក់กระดาษទល់មុខគ្នាគេដូរដោះដូរលក្ខខណ្ឌគ្នាអញ្ចឹងណាហ្នឹងហើយអូមកថាខ្ញុំមកចូលចិត្តអ្នកឯងពេលឆ្លោះគ្នាស្រែកមកខ្ញុំអញ្ចឹងណាចឹងប្រាប់គេអញ្ចឹងទៅហើយឬក៏ខាងប្រុសគេថាអត់ចូលចិត្តពេលដែលយើងនឹងរឿងគេខុសហេតុផលអីចឹងឯងអញ្ចឹងយើងអាចដោះដូរគ្នាយល់ពីគ្នាបានច្រើនជាងមុនហ្នឹងគេហៅថាដោះដូរលក្ខខណ្ឌឬក៏កំណត់ព្រំដែនចាចាអាយមានតែប៉ុណ្្នឹងឯងចាចានេះគឺជាដំបូងមានល្អល្អដែលថាគូស្នេហ៍ប៉ិនឆ្លោះហ្មងណាដែលថាចង់ត្រូវគ្នាតែមិនដឹងថាត្រូវគ្នាដោយរបៀបណានេះគឺជាវិធីល្អល្អដែរដែលយើងគួរតែរៀនហើយនឹងកាត់ថយខ្លះខ្លះបើមិនបើជារឿងអ្វីដែលយើងកំពុងតែធ្វើដើម្បីទៅឲ្យចលូកាន់តែខ្លាំងអញ្ចឹងបើសិនបើយើងអាចស្ដាប់មិញហ្នឹងគឺអាចកាត់ថយឬក៏អាចផ្លាស់ប្ដូរខ្លួនឯងឲ្យរៀងល្អជាងមុនអញ្ចឹងយល់ចិត្តគ្នាបានច្រើនច្រើនជាងមុនចា៎និយាយទៅមនុស្សគ្រប់គ្នាអត់តែមានលក្ខណៈមានគូស្នេហ៍តែមានរឿងឆ្លួហើយរឿងតូចរឿងធំគឺមានហ្មងនេះគេថាអីគេចាមនៅក្នុងតែប៉ះសង្កេតចាចាគឺរឿងហ្នឹងគឺតែងតែកើតមានហ្មងតែយើងត្រូវតែមានការអត់ធ្មត់ឲ្យបានច្រើនយកចិត្តគ្នាឲ្យបានច្រើនគឺជារឿងប្រសើរមកចាអូខេឥឡូវចូលដល់ប្រធានបទទី2គឺតកតងនឹងអីគេដែរចាប្រធានបទទី2តកតងជាមួយនឹងការរៀបចំតតែងខ្លួនទៀតតែងតែងចាប៉ុន្តែសំដៅលើមនុស្សស្រីចាមនុស្សស្រីយើងភាគច្រើនដឹងថាបរោះចូលចិត្តតែងខ្លួនបែបណាបងបើភាគច្រើនគេចូលចិត្តលក្ខណៈរាងជូតខ្ជូតអញ្ចឹងរាងថាវាមិនសិចស៊ីខ្លាំងវាល្មមអញ្ចឹងណាអូនចាហើយណាមួយមនុស្សប្រុសគេចូលចិត្តមនុស្សស្រីទៀតដូចយើងទៀតមោទនភាពមែនទេអូនជឿជាចាអញ្ចឹងតតនេះយើងនឹងទៅជួបរបៀបតតែងខ្លួនរបស់មនុស្សស្រីដែលបរោះភាគច្រើនគាត់ចូលចិត្តចាអូពេញចិត្តតចាពេញចិត្តនិយាយទៅបរោះបរោះឲ្យតែឃើញនារីស្លៀកពាក់ឬក៏តតែងខ្លួនបែបហ្នឹងគឺមកតែស្រឡាញ់ហ្មងមកតែចូលភ្នែកហ្មងចាឥឡូវចាំឥឡូវប្រៃមកចាំស្ដាប់ថាមានរឿងអីខ្លះចាអញ្ចឹងចំណុចទី1គឺបរោះបរោះចុះចិននារីដែលពាក់វ៉ែនតាអូចាំបាត់ហើយចឹងខ្ញុំដែលពាក់វ៉ែនតាខ្ញុំពាក់ខ្ញុំពាក់ខ្ញុំមិនដែលពាក់វ៉ែនតាចាអញ្ចឹងភិកច្រើនបរោះបរោះចុះចិននារីដែលពាក់វ៉ែនតាពីព្រោះកាលណាខ្ញុំពាក់វ៉ែនតាទៅគឺបន្ថែមសម្រស់ត្រង់បរិវេណភ្នែកចាចាអញ្ចឹងបរោះចុះចិនបែបនឹងដោយសារតែមើលទៅលក្ខណៈខ្ជូតខ្ជូតតែម្ដងចាចាហើយមួយទៀតគឺបរោះតែងតែចាត់ភពថានារីដែលពាក់វ៉ែនតាហ្នឹងគឺគាត់ជាមនុស្សដែលពុកពេញទៅឲ្យចំណេះដឹងអូជន្មខ្លះអញ្ចឹងនេះខ្លះមើលតែរឿងទៅដល់ពេលទៅគាត់មញូសាពាក់វ៉ែនតាទៅមិនទៅវិញហ្នឹងដុតខ្ញុំហ៎ចាដុតលេងអានេះរឿងផ្សេងមួយទៀតចាចំណុចទី2គឺស្លៀករ៉ូបអញ្ចឹងបរោះបរោះក៏ចូលចិត្តនារីដែលតបតែងខ្លួនរបៀបគាត់ចូលចិត្តស្លៀករ៉ូបហ៎ចាំកាលណាគាត់ស្លៀករ៉ូបទៅមើលទៅគាត់មានភាពរីករាយច្រើននារីនារីដែលស្លៀករ៉ូបចាចាហើយទី3គឺពាក់មួកកតិបអាពាក់មួកកតិបយើងទូចចុះចាចាអញ្ចឹងមើលទៅ
នៅក្នុងแฟชั่นរបស់បរោះនារីដែលពាក់មុខកតបនឹងគាត់មើលទៅជាមនុស្សថ្មីហឺហាស្អាតលោឆាយហើយជានារីមួយប្រភេទដែលចូលចិត្តកីឡាផងដែរចា៎និយាយថា swag ចា៎ swag ហើយចំណុចទី4គឺនារីដែលចង់សក់ទៅក្រោយអញ្ចឹងនៅពេលដែលនារីយើងចង់សក់ទៅក្រោយគឺបរោះអាចមើលឃើញសម្រាប់ផ្ទៃមុខទាំងអស់ដែលអត់មានអ្វីលាក់បានហ្នឹងអាហ្នឹងខ្ញុំទៀតឯងអូនរហូតចា៎ហើយចំណុចទី5គឺបរោះចិត្តនារីដែរមិនតបតែងមុខអញ្ចឹងជួនកាលខ្លះពេលទៅក្រៅពេលជាពិសេសនារីដែលគាត់មានសង្សារក៏ទៅក្រៅគាត់តែងតែតបតែងមុខប៉ុន្តែបរិភពច្រើនអត់ចូលចិត្តអញ្ចឹងពេកទេគាត់ចូលចិត្តឃើញមុខនារីណាដែរមើលទៅមុខធម្មជាតិស្រស់ស្អាតតែម្ដងមិនតបតែងខ្លាំងពេកទេដល់ធម្មជាតិពេកទៅមុខយើងមុនច្រើនទៅក៏គាត់ធម្មជាតិដែរមែនក៏បាត់បានខ្លះដែរហើយចំណុចទី6គឺពាក់អាវស្បែកធំធំអញ្ចឹងបរិភពដែរគាត់ឃើញនារីពាក់អាវស្បែកធំធំមើលទៅគាត់មានភាពក្លាហានមើលទៅនារីម្នាក់នោះមានភាពក្លាហានហើយមានទំនុកចិត្តលើខ្លួនឯងទៀតចា៎ហើយចំណុចចុងក្រោយគឺពាក់ស្បែកជើងប៉ាតាអញ្ចឹងនារីដែលពាក់ស្បែកជើងប៉ាតានោះបរោះគាត់ចូលចិត្តដែរគាត់មើលទៅឃើញភាពប្លែកលោឆាយស្អាតនិយាយទៅលក្ខណៈខ្ជូតទៀតហើយគាត់ស្រឡាញ់តែម្ដងចំពោះនារីដែរពាក់ស្បែកជើងប៉ាតាចាអាយប៉ុណ្ណឹងប៉ុណ្ណឹងឯងចានេះគឺជាចង្អាតិចនិចតិចនិចទៅធ្វើឲ្យមនុស្សប្រុសភេទច្រើនក៏ចូលចិត្តខ្ញុំចូលបានច្រើននេះតាច្រើនបងនិយាយទៅរៀងដូចតិចតែមែនតើបងខ្ញុំអត់ដកមានអីមួយសោះមានមួយអាខ្លួនអីអត់មានអីមួយហ្មងអូចប់បាត់អីច្រើនចាតែចាំទៅតុបតែងខ្លួនរបៀបហ្នឹងចាយើងរៀនទៅនិយាយប្រូផ្លាស់ខ្លួនឯងអញ្ចឹងដើម្បីឲ្យចាដើម្បីឲ្យមនុស្សប្រុសឃើញមកអូយលងកណ្ដាស់ហ្មងចានេះក៏ជាចំណុចល្អៗដែរដែលតទៅនឹងខាងតិចនិចក្នុងការតែងខ្លួនឲ្យបុរសភិកច្រើនគាត់ពេញចិត្តចា៎អូខេឥឡូវចូលដល់វគ្គចុងក្រោយហើយក៏ជាវគ្គពិសេសមួយផងដែរដែលព្រះមើលពូនតែរងចាំចា៎ដែលជួបនឹងស្រីស្អាតម្នាក់ដែលគាត់មានរាងថាស្អាតស្លីមស្លូនោះ S line លក្ខណៈថា S line ហ្មងចា៎ចង់ដឹងថាគាត់ណាគេតោះចាំជួបគាត់អស់គ្នាឥឡូវដល់វគ្គពិសេសដែលថាប្រាប់ក្នុងវគ្គមុនមិញហ្នឹងណាថាជួបជាមួយស្រីស្អាតអូខេឥឡូវជួបជាមួយគាត់ទាំងអស់គ្នាជៀបសួរអូយស្អាតខ្លាំងណាស់អឺអញណែនាំឈ្មោះប្រាប់ទស្សនិកជនបានទេអឺយើងឈ្មោះណាំហ្វាឈ្មោះប៉ិតឈ្មោះអីគេដែរឈ្មោះប៉ិតឈ្មោះលាក់លាក់អាយុប៉ុន្មានឆ្នាំហ្នឹងអាយុ22 22អញ្ចឹងហៅលាក់ណោះចាអូខេអលៈបច្ចុប្បន្នគឺប្រកបមុខរបរឬក៏អ្វីដែរអឺខ្ញុំបច្ចុប្បន្នហ្នឹងគឺជាតារាបង្ហាញម៉ូដហើយក៏ជាតារាសម្ដែងមួយដែរចាជាតារាសម្ដែងហើយក៏មានការហាត់ប្រាណអីចឹងដែរហ៎ចារាងស្អាតមែនតើសួរតិចមើលទម្ងន់ម៉ែនទម្ងន់52 52អូ52បន្តិចពូហ៎បានបើទៅរាងស្លីមខ្ញុំក៏ពូ1.7អូចិត្តដល់ទៅមើលទៅលក្ខណៈ fit ចូលគ្នាឡើង S line ហ្មងស្អាតហើយសប្ងៃនឹងការមានញឹកចំពោះការងារសិល្បៈដែរទេគួរសមដែរគួរសមដែរចាចំពោះថ្ងៃនេះលក្ខនឹងប្រាប់ពីវិធីក្នុងការថែរៀងដើម្បីធ្វើរៀងស្អាតដូចគាត់ឆឹងណាចាមានវិធីគេខ្លះដែលធ្វើរៀងស្អាតដែរចេះទៅយើងចង់បានរៀងស្អាតគឺវារៀងពិបាកតិចដល់យើងព្យាយាមទីមួយយើងត្រូវព្យាយាមហាត់ប្រាណឲ្យបានយ៉ាងអន់កន្លះម៉ោងក្នុងមួយថ្ងៃប៉ុន្តែបើសិនបាន1ម៉ោងឬក៏1ម៉ោងជាងក៏កាត់តែល្អដែរហើយមួយទៀតយើងញ៉ាំអាហារហ្នឹងគឺតមតមតិចតមខ្លាញ់ឲ្យតមស្ករចាហ្នឹងហីអូតមចាហើយតមហ្នឹងចង់និយាយថាអត់តមអាហារលក្ខណៈបាយអីទេឬក៏ញ៉ាំធម្មតាដែរនិយាយទៅយើងញ៉ាំធម្មតាតែគ្រាន់ថាយើងញ៉ាំប្រប៉ិនឧមាថាយើងដាក់មកកូនចានអញ្ចឹងគឺមកកូនចានថេអញ្ចឹងណាចាហ្នឹងហើយអូថេចុះយកញ៉ាំធម្មតាវាក៏មិនដែរនិយាយទៅយើងញ៉ាំយើងត្រូវតែញ៉ាំបើអត់ញ៉ាំអាចឈឺតែអញ្ចឹងតែយើងគ្រាន់ថាយើងញ៉ាំអាហារណាដែលអត់មានជាតិផ្អែមឬក៏ជាតិខ្លាញ់ច្រើនអញ្ចឹងចាពីច្រើនអ្នកខ្លះគេថាអត់ញ៉ាំអាហារពេលយប់ពេលដូចថាគេញ៉ាំលក្ខណៈជាតិដោះគោឬក៏អីអញ្ចឹងហើយអត់ជ្រើសវិធីហ្នឹងទេអត់ទេចឹងក៏ល្អមួយយ៉ាងដែរធ្វើឲ្យសុខភាពយើងកាន់តែរឹងមាំអញ្ចឹងណានេះគឺជាវិធីរបស់លក្ខដែលធ្វើរាងក៏ស្អាតដែរចាហើយចំពោះការហាត់ប្រាណហើយនឹងការតមអាហារតាមមានវិធីអីផ្សេងទៀតធ្វើរាងស្អាតអញ្ចឹងដែរដូចជាមានហាត់យូហ្គាអី
នឹងឯយូហ្គាយូហ្គាអាចគ្រាន់តែអាចជួយយើងសម្រាប់ងន់ហើយនឹងបាត់ stress ហើយមួយទៀតជួយយើងកេងលក់ស្រួលអូចាចានឹងឯប៉ុន្តែបើសិនជាចង់បាននិងស្អាតហ្មងលឿនអានឹងដល់យើងហាត់ប្រាណអូខេចាអញ្ចឹងដល់វគ្គមួយនឹងចង់ឲ្យលក្ខបហាត់បហាយហើយបរៀងពួកខ្ញុំបន្តិចពីវិធីហាត់យូហ្គាបានតែចាបាននឹងឯអូយអត់សូវចេះឯប្រេមប៉ុន្តែមានគ្រូបហាត់អញ្ចឹងហាត់ជាមួយដែរចង់រៀងស្អាតដែរចាចាំយើងតាមអ្នកទាំងអស់គ្នាក្នុងវគ្គហាត់យូហ្គាចាហេឡូឥឡូវនេះខ្ញុំគឺបហាត់យូហ្គាដល់ពួកគាត់ហើយក្បាច់នេះគឺវាជួយសម្រកងន់ហើយជួយយើងនឹងបាត់ stress ពេញស្រួលហើយនឹងសម្ពាធឈាមនៅទៀតហើយមួយទៀតវាក៏អាចជួយឲ្យឆ្អឹងរបស់យើងនឹងរឹងមាំហើយឧទាហរណ៍ថាពេលដែលយើងស្នាមណាស់ទៅហាត់ចាឥឡូវតាមតាមទស្សនៈរបស់អ្នកគ្នាហ្នឹងហើយយើងដាក់ជើងរបស់យើងនោះកូនមួយគ្នាគាត់មកយើងដាក់ដៃលើចង្កឹះយើងទៅណាហើយយើងចាប់ដើមដកពេលដែលយើងងើបឡើងយើងដកដើមហើយចូលហើយពេលដែលយើងដាក់មុខចូលយើងដកដើមហើយចេញចូលវិញយើងត្រូវស្គាល់ពីដើមហើយយើងគឺដើមហើយចេញដើមចូលពួកថាពេលដែលយើងថាប់គឺយើងត្រូវស្គាល់ដើមហើយផងចាប់ដើមបន្ទាប់មកយើងលើកដៃទាំងពីររបស់យើងឆ្កាងបាំងមុខយើងដាក់ដៃខាងស្ដាំមួយជើងខាងឆ្វេងនឹងហើយលើកដៃខាងឆ្វេងឡើងបាទហើយចូលមកចូលព្រៃមកតបងអញ្ចឹងមកតបងខ្ញុំមិនផ្ត់ថាព្រៃមកដៃឆ្វេងយើងត្រូវធំធ្វើឲ្យបានច្រើនលើកដៃខាងស្ដាំឡើងអូខេ
khăn đi phong bây giờ là cái khăn đi thôi tôi mất tôi cho cái khăn được phun tham vệ sinh bố mẫu làm phụ như người phi tay con nó làm gì nghỉ như vậy về tới con thua lại cái nặng thở phật mà phụ nhau phụ trong khăn thì mới sắp buồn đó hay anh nói cái thứ hai của bạn đi đấy bạn mà những chui ở cạnh stress này hay thôi mình làm được phụ huynh cho nghỉ thai không khó cho các tinh thần tí tẩm cò chờ rồi chờ hay tẩm được chuyện gì trà đi cứ chỉ tinh thần cũng hot đấy đang hiện lên trà trà đi cái chuyện này cái ô mỗi lần tôi đánh cá hạt các bạn yoga để chuối thua hiện hay ở sốt thì mình còn tăng to này trà vậy tới hiện lẽ ba mà chọc vì hiện có pu hay trắng hay trong đăng tìm thi thôi pu hát pu hiệp sao ơi lẽ mèo thi cái cla đá vậy tới cứ hẹp trà nhưng mà giờ trà là ngày hay đi khơi vào phút biết chờ mình phải nọt tiệt đi cứ chia ở cái hào ở stray xem xe này có trăng miền trăng á chà cái dân miền trăng tới dân nhằm ấy ạch làng phù hề cái làng phù hiểu sao mà chà đi cứ chiều thi sao là o mùi đá đài hẹn ạ stray lẹ gọt ở bảo hàng tì vị thi sao là o tại tôn đàn ca thua hiển sát hay ở qua phù điệp sao mà chà chiến cơ lại chiến cơ lại ta sẽ lẽ mình bị bị bắt làm tài can gì gì trước này có trong ba hiện sao được sẽ lẽ đấy chỉ trong cơ lại nít nhôm số một con tạ đo trên vết cứ không ai cha không ai lột mà lột cha đại ban đó cái ví dụ anh những nhôm ban này non bị bị bắt làm tạ lo mất tài những học này cha chỉ tới bờ sân chỉ phụ cô trong ban hiện sát phụ cô chỉ riêng hạt pran được đại nhôm dễ tăng bị đau trong cứ riêng hạt giang ấm cả là màu không một ngày chi im rong ngay ơi nâng sọt sọt vậy thế sọt cả lỗ hay hiện ra hay sọt cả lỗ cha hay là mình cả to mà hả cha ít tuần còn đá cha chẳng xong ở đó về để từ li từ sinh nhật chuẩn hả cha ở quân cha chơi lẽ đã bán chuẩn này về đồng minh đồng lại cha chuẩn nơi kinh lư hay năng tích này đó lỗ tại tôi năng kháng xong rồi hay năng ở riêng bóng đá cha khán áp bên ít cam thi khai lội bù men nhóm nâng sẽ lẽ xong ở quân sống group lia chúc nên sọc đá cao tiệt bye.